មានប្អូនស្រីម្នាក់សួរថាធ្វើម៉េចដើម្បីរួចពីកម្មចាស់អានឹងយើងអាចបកក្រោយទៅលុបអំពើដែលយើងបានធ្វើហើយនឹងបានទេអឺវាមានតែវិធីសាស្ត្ររឿងធ្វើល្អឲ្យបានច្រើនកម្មថ្មីថ្មីហ្នឹងអឺដូចជាព្រះមុគលានអីចឹងចាលោកធ្លាប់សម្លាប់មាតាបិតាពីមុនមកហើយកម្មចាស់ហ្នឹងវានៅតែតាមឲ្យផលនឹងឯងប៉ុន្តែកម្មថ្មីរបស់លោកលោកបួសលោករៀនលោកសាងអំពើល្អលោកធ្វើបុណ្យកុសលអំពើថ្មីដែលសាងក្រោយមកហ្នឹងជំរុញលោកឲ្យបានត្រាស់ជាព្រះអរហន្តហើយចឹងចុងក្រោយក៏បរិនិព្វានទៅវិផុតពីកម្មអស់ទៅចឹងធ្វើម៉េចអីចឹងអាហ្នឹងបើយើងកើតទុកជាមួយកម្មចាស់អើយមិនគួរសោះមិនសមធ្វើអញ្ចឹងសោះអាហ្នឹងយើងបន្ថែមកម្មអាហ្នឹងកុកកចសេចក្តីក្តៅក្ហាយស្ដាយក្រោយហ្នឹងវាអត់បានជាប្រយោជន៍អីសម្រាប់យើងទេចឹងមានថាអឺហ្នឹងឯងធ្វើម៉េចដោយសារមោហៈអវិជ្ជាវានាំឲ្យនិយាយអញ្ចឹងដាក់ម៉ាយវានាំឲ្យធ្វើអញ្ចឹងឥឡូវហ្នឹងឯងតើណាយចោះវាជារឿងកម្មអតីតទៅចោះយើងទៅមុខទៀតតើហើយអឺឲ្យយើងរត់គេចទៅណាក៏គេចមិនផុតដែរអឺផលនៃកម្មហ្នឹងហើយសូម្បីតែព្រះសម្មាសម្ពុទ្ធព្រះអង្គឯងក៏មិនអាចរត់គេចពីកម្មដែលព្រះអង្គបានធ្វើដែរអឺព្រះអង្គគង់ឈឺចកេះឈឺខ្នងពេលសម្ដែងធម៌ហ្នឹងឲ្យឲ្យព្រះសារីបុត្រមោគលានទេសនាជំនួសបាបកម្មមកពីព្រះអង្គធ្លាប់ជាអ្នកច្បាប់អ្នកបដាលវាយគេអុកនឹងជង្គង់បាក់ចង្កេះទៅអញ្ចឹងវាបាបកម្មធ្លាក់មកលើព្រះអង្គព្រះអង្គត្រូវក្អួតឈាមអីអញ្ចឹងទៅទៀតទៅវាធ្លាប់មានកម្មពៀវរាមកអាហ្នឹងយើងរត់ពីផលនៃកម្មចាស់ហ្នឹងមិនបានទេប៉ុន្តែអ្វីដែលយើងធ្វើបានគឺសាងកម្មថ្មីឲ្យល្អដោយការភ្ញាក់រលឹកហ្នឹងយើងធ្វើទានយើងរក្សាសិលយើងបំពេញបុណ្យយើងឧទ្ទិសកុសលជូនទៅសពសត្វណាដែលធ្លាប់មានកម្មពៀរវិរៈក្តីមិនធ្លាប់ក្តីសូមទទួលបុណ្យពីខ្ញុំឲ្យបានសេចក្តីសុខចុះអាហ្នឹងវាឧបមាដូចថាទឹកមកកៅវាមានអំបិលហើយវាប្រៃដើម្បីឲ្យវាសាបយើងចាក់ទឹកសាបថែមចូលទៅប៉ិនសួរថាវាបាត់ជាតិប្រៃហ្នឹងវាមិនបាត់ទេវានៅក្នុងកៅទឹកនឹងឯងគ្រាន់តែវាដូចថាទឹកច្រើនវាធូរជាងមុនបើយើងអត់ធ្វើបុណ្យសោះអាបាបនឹងសុតមកអាហ្នឹងធ្ងន់តែយើងហ្នឹងបើយើងធ្វើបុណ្យទៅបុណ្យហ្នឹងវាមានពេលឲ្យផលដែរអញ្ចឹងក៏វាមិនមែនបាបឲ្យផលរហូតដែរអញ្ចឹងយើងកុំដេកកើតទុកទោមនស្សកុកកច្ចៈស្ដាយក្រោយស្ដីបន្ទោសខ្លួនឯងអីទៅតើរឿងហ្នឹងធ្វើម៉េចបើសង្សារវត្តវាធ្វើឲ្យយើងគិតខុសនិយាយខុសសម្រាប់ចិត្តខុសអញ្ចឹងធ្វើខុសអញ្ចឹងអឺមានសតិបញ្ញាស្មារតីផឹងសាងល្អបន្ថែមអនុមោទនា